3មូលហេតុដែលធ្វើឲ្យស្ត្រីកើតមានមេរោគសត្វរ៉ាំរ៉ៃព្យាបាលមិនជាទី1គឺកត្តាអនាម័យរបស់គាត់ផ្ទាល់ដែលការលាងសម្អាតទ្វាមាសការប្រើប្រាស់ផលិតផលចំនួនបានត្រឹមត្រូវចាធ្វើឲ្យទ្វាមាសរបស់គាត់បាត់បង់បាក់តេរីល្អងាយឆ្លងនៅចាពពួកមេរោគម្ដងហើយម្ដងទៀតទី2គឺការប្រើប្រាស់ជាប្រភេទថ្នាំចាថ្នាំខ្សះច្រើនពេកហួសកម្រិតឬក៏ញឹកញាប់ចាជាមូលហេតុធ្វើឲ្យស្ត្រីនឹងគឺកើតមានបញ្ហាផ្សិតរ៉ាំរ៉ៃព្យាបាលអត់ជាដូចគ្នាទី3គឺតាមរយៈដៃគូរបស់គាត់ស្ត្រីដែលគាត់មានដៃគូមិនស្មោះត្រង់ចាដៃគូរបស់គាត់នឹងតែងតែទៅក្រៅចាមានដៃគូរួមភេទច្រើនហើយចម្លងមេរោគមកកាន់គាត់អញ្ចឹង3កត្តានេះហើយធ្វើឲ្យស្ត្រីគាត់មានមេរោគផ្សិតរ៉ាំរ៉ៃព្យាបាលបែបណាក៏ព្យាបាលអត់ជាដាច់ដែរអញ្ចឹងបើសិនជាបងស្ត្រីដែលគាត់មានបញ្ហាផ្សិតរ៉ាំរ៉ៃសូម check មើលទៅលើ3ចំណុចនេះឡើងវិញហើយបើសិនជាបងចង់ប្រឹក្សាឬក៏ចង់ព្យាបាលទៅលើជំងឺមួយនេះឲ្យមានប្រសិទ្ធភាពខ្ពស់ហើយមិនកើតមកវិញនៅពេលក្រោយបងអាចតាក់ទងមកកាន់អ្នកគ្រូតាម Telegram 069 316714ឬក៏អាចដាក់ជាលេខទូរស័ព្ទនៅខាងក្រោមវីដេអូ